មុននេះបងបានទៅផ្សារបាត់ទៅផ្សារធ្វើអីកាពិតខំមកពីបងយប់នេះបងផឹកស្រាសង្វឹងធ្វើអូនខឹងក្រោយមកបងយល់ថាមិនកប់បីនឹងអូនដូច្នេះថ្ងៃទី2ព្រឹកឡើងបងសម្រេចចិត្តទៅផ្សារទិញស្ករផែនយកឲ្យអូនញ៉ាំដើម្បីលួងអូនឲ្យសុបាយចិត្តមិននឹកស្មានថាក្រោយមកដួលហើយថែមទាំងជួបបន្ទុកចំនួនពីលើភ្នំលើកនេះបានត្រឡប់មកវិញជួបអូនសំណាងណាស់ទៅហើយប៉ុន្តែស្ករផែននោះបងឯងនេះល្ងងណាស់សំណាងហាំងតែភីងជឿអត់មានបញ្ហាធំដុំមិនខកដំគលការរបស់ពួកឯងត្រៃហើយអូស្មានថាលេចនេះអូតែខ្សែដុតផាជាមួយមន់កខៃណាកូនល្ងងចិត្តរៀបការហើយពាក្យមិនល្អទាំងនេះមិនអាចនិយាយបានទេណាហើយបានហើយថ្ងៃនេះគឺថ្ងៃ6កើតនៅសល់8ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃមង្គលការពួកឯងហើយដូច្នេះត្រូវខំសម្រាប់ជាបារបោះយល់ទេបាទលោកគ្រូឆាប់សម្រាប់ទៅបាទបងអត់អីនោះអត់ទុកចិត្តហើយអាសពលីណាបងទីអរណាថ្ងៃល្អរបស់ឯងហើយណាហ្នឹងហើយហ្នឹងហើយឡានណាតែចូលចូលចូលនេះគឺជាថ្ងៃល្អដូច្នេះយើងអង្គុយផឹកអស់ណាណៃម្ដងអង្គុយសំណែហើយញ៉ាំចាហើយណាលើកមកជើញជើញជើញសេចក្បងមេប៉ាសេចក្បងមេប៉ាលោកមេប៉ាដឹងខ្លួនហើយឯងមានអារម្មណ៍យ៉ាងម៉េចដែរអត់អីទេគ្រាន់តែរីកឈឺក្បាលចាំបន្តិចទៀតខ្ញុំដាំខ្ញែលោកបន្សាបស្រាផឹកតែលែងឈឺក្បាលហើយអរគុណ
សាច់ច្បងមេប៉ះផឹកស្រាប៉ះពាល់ដល់សុខភាពថ្ងៃក្រោយកុំផឹកច្រើនពេកខ្ញុំព្យាយាមអញ្ចឹងល្អហើយអូខ្ញុំវានឹងភ្លេចមានសបត់មួយច្បាប់ទុកឲ្យលោកមេប៉ាសាច់របស់មេប៉ាសบายចិត្តយ៉ាងនេះតែក្នុងសបត់គេនិយាយអីខ្លះគេនិយាយថាឪពុកម្ដាយរបស់គេអត់ស្អីមទូគេដែលសារតែគេលេងខ្ញុំទេគេថាតែនិយាយថាចៅពុតរបស់គេបាត់ខឹងគេនឹងមកហឹង្សារកខ្ញុំមិនចាប់ប្រសានណាពេញមរៀមមួយសូមគោរពលោកមេប៉ាក្រោកឡើងនិយាយទៅអរគុណលោកមេប៉ាលោកមេប៉ាស្រាប់តែហៅខ្ញុំមកតើមានកិច្ចការអីសំខាន់មែនទេនេះគឺជារឿងអាថ៌កំបាំងមុនពេលខ្ញុំប្រាប់លោកខ្ញុំសង្ឃឹមថាលោកអាចស្បត់នឹងខ្ញុំក្រោយពីដឹងហើយមិនអាចនិយាយប្រាប់អ្នកណាទាំងអស់ពីព្រោះរឿងនេះទាក់ទងដល់អាយុជីវិតចាស់ទុំបក្សាខាទាំងអស់ហើយនឹងជីវិតអ៊ីងអ៊ីងកូនស្រីរបស់ខ្ញុំពេញមរៀមមួយសូមស្បត់ចំពោះទេវតាមិននិយាយរឿងរបស់លោកមេប៉ាប្រាប់ទេបើខ្ញុំក្បត់សូមទេវតានិងលោកមេប៉ាដាក់ទោសខ្ញុំចុះលោកមេប៉ាតើជារឿងអីតើអាចងរៃតុងហ្វឹងពូប៉ៃនេះកាលពីមុនវាដណ្ដើមតំណែងមេប៉ាខ្ញុំបន្ទាប់មកប្រកាសប្រាប់អ្នកក្រៅថាខ្ញុំស្លាប់បាត់ទៅហើយហើយវាមិនទុកចិត្តមនុស្សនៅក្នុងប៉ាវាក៏បានឲ្យថ្នាំពុលមួយយ៉ាងថ្នាំនោះមានឈ្មោះហៅថាថ្នាំសាក់សប3អើថាម៉េចថ្នាំសាក់សប3តុងហ្វឹងពូប៉ៃពិតជាពុះពុលមែនឮថាថ្នាំបែបនេះអត់មានថ្នាំមិនសាមជាពឿននឹងរើឡើងដំបងអារម្មណ៍សមាសម័យក្រោយមកក៏រលួយស្លាប់តែម្ដងពឿននេះគួរខ្លាចខ្លាំងណាស់តុងហ្វាំពូប៉ៃប្រើធ្វើដៃបែបនេះគ្រប់ក្រងប៉ាក់មែនហើយលោកមេប៉ាក់មិននេះលោកនិយាយអំពីចាស់ទុំហើយនឹងទេពធីតាតើពួកគេផឹកថ្នាំទាំងអស់នោះមែនដែរទេមួយរយៈមុនតុងហ្វាំពូប៉ៃបង្ខំឲ្យអ៊ីងអ៊ីងផឹកថ្នាំនេះដែរហើយអ៊ីងអ៊ីងក៏មិនដឹងរឿងនេះកាលនោះខ្ញុំបានកុហកកូនថាថ្នាំនេះគឺថ្នាំយិនសិនតកកតុងហ្វាំពូប៉ៃគេគ្រាន់តែបំភ័យកូនស្រីតែប៉ុណ្ណោះទីដែរលោកមេប៉ាទេពធីតាជាមនុស្សឆ្លាតណាស់មើលទៅមិនងាយនឹងលាក់បាំងបានទេលោកមេប៉ាហៅខ្ញុំមកនេះគឺដើម្បីផ្សំថ្នាំមិនសាបដើម្បីមិនសាបពឹកឲ្យនាងមែនទេមិនខុសទេដូច្នេះហើយរឿងនេះលោកមិនអាចនិយាយប្រាប់អ្នកណាដែលខាត់ណាដឹងទីខ្ញុំដឹងហើយខ្ញុំប្រកាសជាប្រឹងអស់ពីសមត្ថភាពល្អចាស់ទុំនៅក្នុងបបបានរួចផុតពីគ្រោះថ្នាក់គឺត្រូវពឹងលើលោកហើយទទួលបញ្ជា
យប់ស្មាននេះហើយបងនៅមើលសិភៅទីអូនឃើញប្រហែលថ្ងៃនេះធាតុអាកាសក្តៅស្ងួតអូបអាចស្ងោសុបឲ្យបងញ៉ាំទុកនឹងហ្នឹងឯងតែតែស្ងោហើយញ៉ាំតែតនៅក្តៅក្តៅក្តៅអញ្ចឹងហត់យ៉ាងម៉េចទៅលិងសានភិញជឺលោកគ្រូអ្នកគ្រូតោះម៉ែឃើញបន្ទប់របស់ឯងនៅភ្លើងភ្លឺយកថ្មនេះទៅហើយមកកុំតន់គេងទៀតអោះពីអ្នកប្តីប្រពន្ធកំពុងតែញ៉ាំអាហារពេលយប់ត្រៃហើយខ្ញុំស្ងោសុបអត់ភិញជឺញ៉ាំលោកសានអូនចេះថ្នមខ្លួនសោះចេះតែធ្វើម្ហូបច្រើនយ៉ាងនេះឲ្យបងញ៉ាំតាមពិតសុបនេះគួរតែអូនជាអ្នកញ៉ាំទេអញ្ចឹងញ៉ាំញ៉ាំម្នាក់ពាក់កណ្ដាលទេបាទបាទអូនយើងអញ្ចឹងភិញជឿការប្រកួតវិជ្ជាគុណនៅពេលបនសែនលោកខែចិត្តមកដល់ហើយបើមានពេលខំហាត់វិជ្ជាគុណបន្តិចទៅមើលទៅនេះជាការប្រយុទ្ធដ៏ខ្លាំងក្លាមួយបាទលោកគ្រូមែនហើយលិងសានស្អែកកូនទំនេរទីអត់មានធ្វើអីទេម៉ែអញ្ចឹងជូនម៉ែទៅផ្សារទៅចិត្តដល់ថ្ងៃ15កើតខែ8ហើយពេលព្រឹកនៅពេលយប់អាកាសធាតុខ្លាចជាតិជាក់ហើយម៉ែចង់ទិញកណាត់ខ្លះមកដេកខោអបមាសម្រាប់ឲ្យពុកកូនអញ្ចឹងថ្ងៃស្អែកខ្ញុំទៅជាមួយម៉ែអូឥឡូវយប់ណាស់ហើយកុំខានដល់ពួកគេសម្រាប់អីយើងទៅវិញទៅឆាប់សម្រាប់ទៅលឺទីរៀបតែសុស្ដីម៉ែអ្នកគ្រូសុំចេញភិញជីឆាប់ញ៉ាំសុបទៅទុកញ៉ាំខ្លួនឯងទៅកូនសាមករយៈនេះ